បាទសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆាណែលរបស់ខ្ញុំបានបាទទៀតហើយបាទហើយថ្ងៃនេះសូមលើកនៅអត្ថបទមកចំនួន 2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់បាទអត្ថបទទី 1 បាទតកតឹងនឹងបាទម្ចាស់ផ្ទះជួលបាទប៉ែជាមិនដឹងខឹងរឿងអីចាប់ស្ត្រីមានផ្ទៃពោះ 4 ខែហ្នឹងបាទចង់ជាប់នឹងទ្វារបាទហើយបានបោះបោះពាក្យសម្ដីថាចង់ទៅប្រដឹងឯណាប្រដឹងចោះចាំមិនក៏ធ្វើបាទនេះមេស្ត្រីមានទីពោះផងបាទហើយក៏អាងថាខ្លួនជាម្ចាស់ផ្ទះជួលបាទចេះតែប្រព្រឹត្តអំពើហិង្សាឬគេអញ្ចឹងបាទហើយអត្តបទទី 2 គឺតកតងនឹងបាទប្អូនប្អូនបាទដើរលេងយប់បាទត្រូវបានគេព្រួតវាយបាទប្លន់យកទូរស័ព្ទ 4 គ្រឿងចំមិនអីអត់យកទូអត់យកម៉ូតូទេនេះប្លន់យកទូរស័ព្ទវិញ ຈັ່ງຫັ້ນດາເລງຍຸບມາກູທະນະຈັ່ງບານຖ້ານະແມ່ນຄືດອໃບນະໃນລະວິຫານໄວ້ຈີມໍໂຕ 4 ແລະយើងចូលនៅអត្តបទបទី 1 បទតកតងនឹងម្ចាស់ផ្ទះជួលបាទចាប់ស្ត្រីមានផ្ទៃពោះ 4 ខែចងជាប់នឹងទ្វារនៅខណ្ឌបពោសានជ័យបាទមានករណីម្ចាស់ផ្ទះជួលចាប់ស្ត្រីមានផ្ទៃពោះ 4 ខែចងភ្ជាប់នឹងទ្វារដោយសង្ស័យកើតចេញពីចំនួនបន្តិចបន្តួចដោយម្ចាស់ផ្ទះបានបោះសម្ដីថាចង់ទៅប្តឹងអ្នកណាប្តឹងចោះ ហេតុការណ៍នេះបានកើតឡើងកាលពីថ្ងៃទី 5 ខែមេសាឆ្នាំ 2020នៅចំណុចមកក្រោយរោងចក្រឥណ្ឌាភូមិប្រៃទាសង្កាត់ចំចៅ 3ខណ្ឌពោធិ៍សែនជ័យបញ្ហានេះលោកវរៈសនីតោមុំវុធីអធិការនគរបាលខណ្ឌពោធិ៍សែនជ័យបានថ្លែងប្រាប់ ពិតជាមានករណីនេះមែនហើយសមត្ថកិច្ចបោះចោលចៅ 3កំពុងតែសាកសួរជនសង្ស័យរួចក៏ចុចបិទទូរស័ព្ទតែម្ដងមជ្ឈដ្ឋានមួយចំនួនបានសង្កេតឃើញថាចាប់តាំងពីលោកវរៈសនីតោមុំវុធីបានឡើងជាអធិការនគរបាលខណ្ឌពោធិ៍សែនជ័យចំនួនលោកយឹមសារ៉ាត់មកបាទគឺបាត់ល្មើសបានកើតឡើងជាបន្តបន្ទាប់ជាពិសេសបញ្ហាបាត់ល្មើសចរាចរណ៍ដែលថ្មីៗនេះបាទប៉ូលីសខណ្ឌពោធិ៍សែនជ័យ បានផាកពិន័យបុរសម្នាក់បាទជិះម៉ូតូបើកភ្លើងពេលថ្ងៃចំនួន 25,000 រៀលនិងទុកម៉ូតូគេមួយយប់បាទផាកពិន័យ 35,000 រៀលដែលនាំឲ្យមហាជនមានការរិះគន់ផងដែរទន្ទឹមនឹងនេះមហាជនក៏សំណូមពរដល់ឧត្តមសេនីយ៍ឯកបាទសតទេពស្នងការនគរបាលរាជធានីភ្នំពេញពិនិត្យសកម្មភាពការងាររបស់លោកឧត្តមសេនីយ៍តូមុំវុធី ឡើងជាអធិការនគរបាលខណ្ឌពោធិ៍សែនជ័យផងនេះគឺអតីតតងនឹងជាបរតនឹងម្ដំនងណាបាទថានៅបាទពេលដែលបាទលោករដ្ឋវរៈសនីតោមុំវុធីនឹងឡើងគឺមានបទល្មើសបាទកើតឡើងច្រើនទៅវិញបាទអញ្ចឹងមិនដឹងយ៉ាងណាដែរបាទអត្តបទនេះគឺដកស្រង់ចេញពីស៊ីប៉ាស៊ីភីភីញូបាទបាទអញ្ចឹងករណីម្ចាស់ផ្ទះបាទ យ៉ាងគេអាចប្តឹងបានណាបាទប្រើប្រាស់ពើហិង្សាទៅលើស្ត្រីមានផ្ទៃពោះបាទបាទអញ្ចឹងសមត្ថកិច្ចនឹងចាត់ការរឿងនេះបាទតែយើងចូលនៅអត្ថបទមួយទៀតបាទដើរលេងយប់តែងតែជួបគ្រប់ភ័យបាទជនសង្ស័យមួយក្រុមជិះម៉ូតូ 5 គ្រឿងព្រួតវាយយុវជន 3 នាក់ប្លន់យកទូរស័ព្ទ 4 គ្រឿងនៅខណ្ឌមករា ជនសង្ស័យមួយក្រុមបាទជិះម៉ូតូ 5 គ្រឿងបានពួតវាយយុវជនប្រុស3នាក់បាទប្លន់យកទូរស័ព្ទ 4 គ្រឿងរួចគេចខ្លួនដោយសុវត្ថិភាពកាលពីវេលាម៉ោង 2:50នាទីរំលងអាត្រាចូលថ្ងៃទី 5 ខែមេសាឆ្នាំ 2020តាមបណ្ដោយផ្លូវលេខ 182 ក្នុងសង្កាត់អូរឫស្សី 6 ខណ្ឌ 7 មករាជនរងគ្រោះទាំង 3 នាក់មិនត្រូវបានស្គាល់អត្តសញ្ញាណនោះទេដោយពួកគេជិះម៉ូតូ 1 គ្រឿងម៉ាកហុងដាស៊ូម៉ាអិចពណ៌ទឹកក្រូចលេខស.ពាក់ស្លាកលេខភ្នំពេញ 1GN 5884
chôn rong kru thai prat bạc krom nẹ xa bò rùm miên thà môn pêl kạc hẹt bà rù kê thằng bày nẹ chinh mù tô chanh pi mặt đông vọt bà tùm mặt tấy nông cô bòm non tàu lọp tự tè nơi chùm cá đốn đào thơ đồng nào tam bạc đào phơi chết lên mà rồi bạc xa pi bên một đò chùm đòi kạc hẹt xa rạp tay chôn sòng say mùi krom chinh mù tô pram krương bà miên khnê chê chả nẹ bà mốc bì kráo vừa sẽ cam phép bột viên bộ kê bản đàl ở rộng rộng bộ bạch ba phí nẹ rồi có phần dược tổ đất sát bốn cửa rồi trên một tàu kịch luốt bạch sở màu tại một đoàn bản tọa bị gạt hết khẳng lỡ bạch sở mặt cách cho một đo cần lại gạt hết bản có ba nôm chân rộng cửa dược tư đạc bệ bản đăng nơi bỏ được có ba ô rực xây thị bày và chẳng bản thả mong phi mong bày này cứ bà dương chi một tô tại anh mới có mẹ bị bệnh nhẽ có viên đất đấy hiện plon đấy và lấy về sầm nắng về ăn vô một tô nè mà plon vô một tô tiết chọp rồi thế từ chẳng tới nữa mà trong dập dành hoặc nế và chỉ về dục mà công chi lại ngặt ngặt á về màu ta buồn buồn pram một tô nhưng là hiện trầu chuối bạn bà xô mà chọn nơi ạ tập bọt thằng tí bà mà miên cũng hỏi cho cô nhận ná bà xô mà phải tốt.